ឥឡូវនេះកញ្ញាពាក់ព័ន្ធនៅកថារឿងគម្របអូឈីកញ្ចញាាបាទពីមួយថ្ងៃនេះគឺមានការផ្សព្វផ្សាយជាច្រើនស្ថាប័នបាទចាពាក់ព័ន្ធនឹងគម្របអូឈីដែលបរិសុទ្ធម្នាក់ដែលគេឈ្មោះគេថាហែមនិមលណាចាដែលគាត់ផ្សព្វផ្សាយទៅគាត់ថាត្អូញត្អែថាគាត់ក្រចេះក្រចុះពាក់ព័ន្ធរឿងបើសិនជាបានគម្របដបអូឈីនឹងមួយយកមកក៏ដែរគាត់ត្រូវរង្វាន់ណាកញ្ញាចាតែអ្វីដែលគាត់និយាយទៅវាចាក់ប្រះចាក់ពីការពិតអូចាព្រោះរឿងនៅក្នុងរឿងហ្នឹងគឺវាមាន3ចំណែក2ចំណែកចាអ្នកដែលត្រូវរង្វាន់ពិតប្រកបហ្នឹងគឺគេថាបរិសុទ្ធម្នាក់ដែលជាជនពិការទេកញ្ញាអូបាទមិនមែនគាត់ទេចាតែគាត់ហ្នឹងគាត់ទៅថាតាមដំណើររឿងទៅគឺគេថាមានតកែដំបូងឡើយមានតកែម្នាក់ដែលគេថាឈ្មោះស៊ិនម៉ៅបាទកែហាស៊ិនម៉ៅដែលគាត់បម្រើអញ្ចឹងអញ្ចឹងបរិសុទ្ធម្នាក់ទៀតឈ្មោះថាហែមនិមលដែលគាត់និយាយបរិហាគេទៅលើលោកស៊ិនម៉ៅដែលថាលោកស៊ិនម៉ៅហ្នឹងយកគម្របដបហ្នឹងយកទៅស៊ីដាច់ចាស៊ីដាច់ហើយស៊ីដាច់ទាំងទូរស័ព្ទទិញទូរស័ព្ទហើយថែមលុយឲ្យ50ដុល្លារទៀតចាតែរឿងហ្នឹងឥឡូវធៀបពិតគឺលោកអតិការនៅខាងត្បូងភូមិគាត់បានកោះហៅមកហើយជនទាំង3នាក់ហ្នឹងចាបាទហៅមកហើយធៀបពិតគឺយើងបានវែកឃើញហើយដោយសារអីគម្របដបហ្នឹងមិនមែនជាគម្របដបរបស់លោកហែមនិមលពិតប្រាកដទេព្រោះគម្របដបហ្នឹងគឺជាគម្របដបរបស់គេថាបរិសុទ្ធជាជនពិការម្នាក់ដែលគាត់ឲ្យទៅចែកនេះអត់ស្មើតែពីអ្នកប្តីប្រពន្ធហ្នឹងគាត់សុំគេថាសុំពាក់កណ្ដាលកញ្ញាចាហើយខាងមកជាងនេះក៏អត់ព្រមក៏បង្កើតរឿងមួយគេថាមូលបង្កាច់មូលបង្កាច់កញ្ញាមូលបង្កាច់ទៅលើអ្នកណាមូលបង្កាច់ទៅលើគម្របដបយកទៅផ្ញើឲ្យគេថាលោកស៊ិនម៉ៅចាឥឡូវគាត់កើតទុកមិនសុខចិត្តគាត់មានការហៅមកអធិការគាត់ហៅមកដើម្បីជំរំជំរះរឿងហ្នឹងទៅធៀបពិតទៅបានលេចមកជារូបរាងចារូបរាងមិនកញ្ញាគឺឥឡូវបរោះដែលជាគម្របម្ចាស់គម្របដបហ្នឹងគឺកញ្ញាមើលចាបាទគឺមាននៅក្នុងហ្នឹងឯងគឺគាត់មកចូលរួមនៅក្នុងហ្នឹងបាទឥឡូវយើងឃើញអ្នកទាំង3នាក់ហ្នឹងនោះបរោះដែលជាម្ចាស់គម្របដបកញ្ញាចាបាទតែបរិសហែមនិមលហ្នឹងគាត់គ្រាន់តែជាអ្នករួមចំណែកចាតាមពិតគាត់ទិញអូឈីពីដបអូចាអានេះតាមការរៀបរាប់របស់លោកឈិនម៉ៅចាតាមការពិតទៅគឺពីរអ្នកហ្នឹងគាត់ទិញទឹកអូឈីហ្នឹងម្នាក់ម្ដងម្នាក់ម្ដងចាតែអ្នកដែលមានសំណាងគឺបរិសម្នាក់ដែលគេថាជាជនពិការពិការចាតែបរិសជនពិការហ្នឹងអត់លោភទេក៏អត់លោភលន់ទេចាគាត់នឹងមានការចែកចែកជូនទៅគេថាបរិសម្នាក់ទៀតចាតែរវាងប្តីប្រពន្ធនេះគាត់មានការលោភលន់ចឹងគាត់បំផោមរឿងគាត់និយាយនៅលើសង្គម Facebook ធ្វើឲ្យមហាជនទៅមានការអាណិតគាត់ចាស្រឡាញ់គាត់មានការអាណិតគាត់ថាបរិសនេះពិតជាខូចខើខ្លួនឯងជាតកែគេចាហេតុអីបានទៅស៊ីដាច់គម្របដបដែលជារង្វាន់របស់កូនចៅនេះចាហើយរង្វាន់មិនមែនតូចទេកញ្ញារង្វាន់ Ford មួយគ្រឿងទៀតចាឡានមួយគ្រឿងយ៉ាងទំនើបកញ្ញាចាអញ្ចឹងជារឿងមួយគេថាមើលទៅចាបាទជាការលោបលន់របស់លោកគាត់ជាតកែហើយគាត់នៅលោបលន់ពីអឺចេះរឿងកញ្ញាចេះគឺបរោះជាតកែហ្នឹងដំបូងឡើយយើងស្ដាប់ទៅលើបុគ្គលមួយជាហៀងដែលគាត់បកស្រាយនៅលើសង្គម Facebook ចាបាទគាត់បកស្រាយថាគាត់ពិតគាត់ជាអ្នកក្រអញ្ចឹងណាក៏ឲ្យគាត់បានទៅរង្វាន់ឡានហ្នឹងឲ្យគាត់បានយកទៅផ្ញើទៅលោកតកែហាងឈិនម៉ៅហ្នឹងចាតែធៀបពិតហ្នឹងលោកឈិនម៉ៅហ្នឹងគាត់បានយកគម្របដបទៅណាទេចាគាត់ប្រគល់ជូននៅសមត្ថកិច្ចមកចាបាទគាត់ប្រគល់ជូនទៅសមត្ថកិច្ចតែឥឡូវរឿងហ្នឹងវាទៅជាជនទី3មួយទៀតហ្នឹងកញ្ញាជនទី3ម្នាក់ទៀតចាដែលជាម្ចាស់គម្របដបពិតប្រាកដហ្នឹងគឺជាមនុស្សពិការចាបាទគឺជាអ្នកពិការហ្នឹងឯងនៅគាត់បានលើគម្របដបឲ្យមើលជនពិការហ្នឹងបាទគាត់បានថតទុកទៀតបាទហើយលោកឈិនម៉ៅហ្នឹងគាត់អត់បានពាក់ព័ន្ធនៅក្នុងរឿងហ្នឹងទេគាត់តែបានគាត់រក្សាគម្របដបទុកឲ្យចាបាទតែបើយើងតាមមើលការបង្ហោះរបស់លោកហែមនិមលគាត់បង្ហោះបកស្រាយរៀបរាប់អូនត្អែណាកញ្ញាចាពាក់ព័ន្ធនឹងលោកឈិនម៉ៅគេថាបង្ខាបង្ខូចគេឈ្មោះគាត់លោកឈិនម៉ៅគេថាបង្ខូចគេឈ្មោះគាត់ចាព្រោះគាត់អត់បានធ្វើបែបហ្នឹងទេគាត់អត់បានធ្វើបែបហ្នឹងទេអញ្ចឹងគម្របដបហ្នឹងនៅនេះឡើយចា
chân còn vô tờ bà cô chung mặt cái nơi sắp tụi bóng môn dưới nha, khai tụi bóng môn dưới đây chắc khai tụi mấy đó chân rừng nâng bị ở toàn chọc ấy nha, ở toàn chọc lại chân chăm ở mặt cái đọc sài đó hay chăm ơ đọc sài dạng mà thấy chăm thiên là ông dưỡng nâng sài bỏ sài bằng to tiền bà đòi xa ấy buổi rừng đi miên thiện kỳ môi tiết châu ruột đại chi mà chạc cầm rộp đó bật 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 hay lúc hèm thì mô lớn quát á áng thật có chia mà chắc cầm rộp đó để thử một con lan và phê tầm nơm nâng cà na để quát ban cầm rộp đó nâng máu bà xin chia thật cái kẻ ta thật cái hàng xin máu nè quát thôi cho ai thật cái mà nè nâng quát chất biên quát khô khơ quát xin đánh quát cầm riêng bà hiên ở dê trên chốc quát đọa trên bị ca nghe trên chốc hết cả nhá à lỡ rương nâng viên mình men chỉ rương bài nâng tê à lỡ viên đo là rương môi đo là làm ngặn nặng ca môi tiết này nhỉ làm nặng ca thì môi tiết cứ miên bỏ rong mà nẹt tiết đại chi mà cha cầm rộp đo bà à lỡ dương trong đăng thà chả mớ ta bị dạng mạch và tỏ tiền vội rương nó bị toàn cho vậy tai dương gì vô mà bỏ sai chun bỏ ôm mất ăn đăng cala vội rương nó bị toàn cho à lỡ bây nãy nó nâu ở cái thang nâu snow car thang nó có ba khai thông hôm lại bà chân nhầm trăm mơ mướn tao vì áp đẹp là tiết bà sân chế miên ca áp đẹp tiết thiên âm dưỡng nằm sai bỏ sai chung và to tiết bà ở lỡ thiên âm dưỡng bỏ sai chung ban phần nào bà rong trăm quẹp bằng to tiết bà trăm mơ đọc sai đòi chùm nọc ná hay trăm mơ lúc hai niệm môn lúc chân máu hay chỉ môi năng lô cả đại chi chuẩn bị ca mà đẹp tiết á chạm mơ kiện đoan sai bị phải